ស្មារតីសូមស្វាគមន៍អៃដាំហើយនឹងមន្ត្រីមានលោកប្រធានមន្ត្រីបាក់ឋានក៏បានជើញមកទៅតំណាងខាងជើញមកនឹងស្មារសบายចិត្តដោយសារចាត់ទុកថាលើកទឹកចិត្តដល់ព្រះសង្ឃនៅទីនេះដែលប្រឹងប្រែងយកចិត្តទុកដាក់លើវិស័យបាក់ឋានហ្នឹងក៏ក្រុមការងារនៅខេត្តយើងនេះច្បាស់ក៏វិស័យលោកធានទីនឹងក្រុមការងារហ្នឹងគឺក៏ដឹងច្បាស់ហើយថាការយកចិត្តទុកដាក់លើកិច្ចការការងារបាក់ឋាននៅវត្តរហូតដល់ក្លាយទៅជាអារាមមេត្រីភាពបាក់ឋានប្រចាំខេត្តហើយរហូតដល់ប្រចាំប្រទេសទទួលបានការវិតម្លាយខ្ពស់ពីអតីតរដ្ឋមន្ត្រីសុខាឋានអៃដបសាយសំអល់ក៏បានហើយជាអារាមមេត្រីភាពបាក់ឋានហើយខាងនោះជាប់ជ័យលាភីមាសក៏ឆ្នាំ2022ក៏ចឹងបានថ្ងៃនេះបានអៃដបរដ្ឋលេខាធិការនិងអៃដបអនុរដ្ឋលេខាធិការអញ្ជើញមកនឹងថ្មសូមស្វាគមន៍យ៉ាងកក់ក្តៅទាំងអស់ហើយនឹងអញ្ជើញអៃដបអស់លោកក្រុមការងារជាពិសេសលោកប្រធានទីបាទណាបានជិញមកផ្ទាល់ថ្ងៃនេះនឹងអញ្ជើញមើលវត្តទាំងអស់គ្នាបងមានបេសកកម្មនៅខេត្តប្រហែលថ្ងៃផងអញ្ជើញមកអឺទីមានជ័យហើយទៅណាទៀតជ័យទៅណាអូអញ្ជើញវិលជុំហ្មងណាមានបំណងអីផងឬក៏ទំតែមកអញ្ជើញមើលវត្តធម្មតាអូបាទបាទនឹងហ្នឹងហើយស្មាលសរសើរខាងក្រសួងដែលគាត់រិះរោចវិធីកន្លងទៅហើយនឹងបាននឹងកំពុងហើយនឹងបន្តទៅទៀតតទៅនឹងការប្រកួតប្រជែងសាលារៀនហើយនឹងឃុំកន្លងទៅដែលស្មាលស្រាប់ចូលរួមហើយជាពិសេសវត្តអារាមដល់ពេលវត្តមួយស្អាតហើយត្រូវបានលើកទឹកចិត្តពីក្រសួងធ្វើឲ្យវត្តផ្សេងផ្សេងលោកប្រឹងដែរប្រឹងជាពិសេសការវេចខ្ចប់សំរាមការទុកដាក់សំរាមហើយនឹងការដាំដាំឈើវត្តអាត្មាពីដាំមើលធ្លុះមើលពីលាច់ទៅកើតពីជើងទៅត្បូងធ្លុះបើសម្ងៃមើលអត់ធ្លុះហើយដោយសារដាំឈើច្រើនហើយទទួលបាននៅប្រយោជន៍ញាតិញោមឥឡូវហ្នឹងគាត់មកវត្តភាគច្រើនគាត់អង្គុយតាមក្រោមដើមឈើហើយទទួលបាននៅអារម្មណ៍ជ្រះថ្លារីករាយតិចទៅលឺធัวទៅហើយបរិយាកាសជំនវិញធម្មជាតិអញ្ចឹងចឹងបានស្មារឥឡូវនេះទទួលបានភាពគំរូទៅវត្តផ្សេងផ្សេងហើយប្រសង់ក្តីអាចារ្យអ្នកកម្មការក្តីលោកនិមន្តនឹងជើញមកមើលតែថាឃើញវត្តមានដើមឈើមានអីស្អាតទៅមានអីថាចង់បានជាគំរូអញ្ចឹងយកទៅធ្វើកន្លែងលោកកន្លែងគាត់នឹងអញ្ចឹងបាន
អាកន្លែងហ្នឹងឯងដែលថ្មចង់បានជាងគេហ្នឹងគឺតែបានគំរូល្អទៅកាន់ទីផ្សេងផ្សេងហ្នឹងហ្នឹងហើយតែចាប់អារម្មណ៍ត្រង់ថាកាលដែលមន្ទីរចុះមកវិញតម្លៃជាមួយក្រសួងបរិស្ថានហ្នឹងគឺថ្មចាប់អារម្មណ៍នឹងនិរន្តរភាពព្រោះក្នុងសុចនាករទាំងអស់ហ្នឹងវាមានពាក្យនឹងមួយថាតើរយៈពេល10ឆ្នាំទៅមុខហ្នឹងតើវត្តដែលបាននឹងកំពុងរៀបចំលើវិស័យបរិស្ថានហ្នឹងនិរន្តរភាពអត់ទេហើយនៅមួយទៀតតើវត្តបានដើរតួនាទីសំខាន់អប់រំទៅសហគមន៍អត់ពីព្រោះរឿងទាំងអស់នេះវាទាល់តែផ្សំគ្នាទាំងសហគមន៍ចូលរួមផងទាំងម្ចាស់កន្លែងហ្នឹងផ្ដល់ចំណេះដឹងទៅកាន់សហគមន៍ផងបានអាចទៅរួចបើយើងមានតែធុងចម្រាំប៉ុន្តែបើយើងអត់ណែនាំទៅពួកគាត់គាត់នឹងកវេងចោលទៅពីទៅផ្ទះអញ្ចឹងការរៀបចំរបស់យើងវាអត់មានន័យអីទេតែលើចូលរួមពន្យល់បង្រៀនទៅកាន់សហគមន៍ផងអញ្ចឹងវត្តនេះយើងធ្វើបានទាំងនិរន្តរភាពនិងការបដិសដាលទៅកាន់សហគមន៍យើងធ្វើទាំងអស់ហ្នឹងហើយតែងយកសិស្សមកអប់រំនៅវត្តលើថ្មមានធម្មសាលមួយទៀតយកសិស្សវិទ្យាល័យអីយកមកទទួលការអប់រំនៅទីនេះផងហ្នឹងហើយគេបងជំនីគាត់ថាចាប់ខ្ញុំថាវត្តគុំនេះជាវត្តមួយដែលធ្វើបានបាទត្រីភាពបាទថានេះមួយទីទៀតពីបាទឆ្នាំ2022នេះដល់ទៅបងគុំនេះបាទគុំមានសំខាន់បាទដល់សាគុំគាត់បាទដល់វត្តតែយកបាទបាទអឺអត់ជាជំនួយតាមការផ្សព្វផ្សាយគឺថាអូមែនទេបើបានវត្តណាយើងទៅធ្វើសូត្រតាមជំនួយហ្នឹងហើយអឺមានបាក់តាមស្ថាប័នណាបាទបាទសម្រាប់ឡើងជួយជួយដល់ឡើងបាទបាទបាទជួយច្រើនណាបាទជួយច្រើនអឺបាទថាហ្នឹងហើយគាត់ដើរកាត់វិញឃើញអឺការជីកអឺដាក់ទឹកដាំផលិតដាំលំចង់បាទនេះកន្លែងស្នាក់នៅរបស់ពុទ្ធបរិស័ទផ្ទះប៉ុន1ផ្ទះប៉ុន2អឺនេះកន្លែងស្នាក់នៅកន្លែងស្នាក់នៅរបស់ភ្ញៀវយើយើងគិតទៅក្នុងទាំងអស់គ្នាហ្នឹងស្មើទៅដែរតិចតិចនេះមកណាតាបងឥឡូវបូកសរុបមកខាងត្បូងនេះហើយទៅខាងជើងចំណតរថយន្តហ្នឹងចូល24ហិកតា21ហិកតា24បាទថែមតាំងពីមណ្ឌលកម្ពុជាមកគឺយើងជៀវទាំងអស់